ខ្ញុំនិយាយអំពីការទទួលខុសត្រូវក្នុងការធ្វើការងារ George Greeter គាត់បាននិយាយថាកិច្ចការដែលពោពេញទៅដោយមហិច្ឆតាក្នុងការអនុវត្តនឹងคล้ายជាភារកិច្ចដ៏រីករាយក្នុងការធ្វើសម្រាប់ការងារអភិវឌ្ឍមូលដ្ឋានអ្វីត្បិតតែយើងទាំងអស់គ្នាយល់ដឹងច្រើនអំពីការងារបច្ចេកទេសការងារសេដ្ឋកិច្ចសង្គមបរិស្ថាននិងនយោបាយប៉ុន្តែយើងនៅតែមានកំហុសជានិច្ចប៉ុន្តែដោយសារតែយើងទាំងអស់គ្នាជាមនុស្សដែលមានការទទួលខុសត្រូវក្នុងការធ្វើការងារយើងមានសមត្ថភាពក្នុងការបំលែងកំហុសទាំងអស់នោះឲ្យទៅជាបទពិសោធន៍ទៅជាមេរៀនកំហុសគឺជាបញ្ហាមួយហើយតែអ្វីដែលធ្ងន់ធ្ងរជាងកំហុសគឺរបៀបនៃការទទួលយកកំហុសនោះមកដោះស្រាយថាតើយើងត្រូវបង្អើកតើចំពោះកំហុសនោះឬមួយក៏ត្រូវបដិសេធកំហុសនោះឬមួយក៏ត្រូវទទួលយកកំហុសនោះដើម្បីមកទុកធ្វើជាមេរៀន